បាទសួស្តីបងប្អូននិស្សិតទាំងអស់ឥឡូវលោកគ្រូនឹងបង្ហាញពីរបៀបនៃការ install Python ដែលជាកម្មវិធីមួយដែលពេញនិយមដែលវាអាចសរសេរនៅលើ run នៅលើ web ឬលើ program ឬក៏នៅលើ mobile ជាដើមណាបាទអញ្ចឹងនៅក្នុងវីដេអូយើងអាចបើក browser ដើម្បី download Python ដែលវាដល់ version ចុងក្រោយគឺ 3.9.2 យើងអាចចូល web python.org/download មកបាទអញ្ចឹងនៅក្នុងនោះវានឹងបង្ហាញឲ្យយើង download last version សម្រាប់ Windows ឬក៏ Linux ឬក៏ Mac បាទហើយនៅក្នុងហ្នឹងគឺវាមានបង្ហាញពី version Python បាទនេះពី version Python ហើយដែលវា release Python ចុងក្រោយណាបាទអញ្ចឹង Python ដែលយើង download ហ្នឹងគឺវា release នៅខែ2ថ្ងៃ19 2021នឹងឯងថ្មីទេបាទអញ្ចឹងយើងអាចចុចលើ download មកបាទអញ្ចឹងយើងអាច download Python ហ្នឹងគឺសម្រាប់64ណា64 bit បាទអញ្ចឹងនៅពេលអស់លោក download វាហើយអស់លោកអាចបើក file ណាបើក file Python ហ្នឹងមកវាតូចទេប៉ុន្តែសូមបើក online ណាដើម្បីយើង download តាមរយៈ online បាទកន្លែងនេះគឺដោយសារលោកគ្រូធ្លាប់ install បាទធ្លាប់ install ហើយយើងអាចយក modify ឬក៏យកអីបន្ថែមទៀតបាទដោយសារគ្រូ install ពីមុនមកតាក់ទងជាមួយនឹង Python បាទអញ្ចឹងយើងអាចយក add path ដែលអស់លោកអាចជ្រើស add path add អីបានបាទហើយដើម្បីអាចឲ្យវាស្គាល់ Python ណាបាទស្គាល់ Python គ្រប់ដោយមិនចាំបាច់ទៅ add path នៅក្នុង environment បាទអញ្ចឹងលក្ខណៈរបស់វាគឺងាយទេបាទណាបាទនេះគឺយើងអាចជ្រើសរើសគេហៅ standard ឬក៏អាច version អីបន្ថែមទៀតបានណាបាទហើយយើងអាច install វាមកឃើញលឿនបាទលឿនទេអញ្ចឹងក្នុងការប្រើប្រាស់ក្នុងការ install វានោះគឺវាមានលក្ខណៈងាយស្រួលបាទมันសាមញ្ញដូចភាសាផ្សេងដទៃទៀតទេបាទអញ្ចឹងវា successful យើងអាចបិទហើយអស់លោកអាចចូលព្រមដើម្បីបើកមើល version បាទបើកមើល version របស់វាអញ្ចឹងយើងអាចបើក Pro មួយមកបាទ command prompt ណាបាទអញ្ចឹងលោកគ្រូអាចវាយ Python យើងអាចវាយ Python បាទនេះ version របស់ Python គឺ 3.9.2 បាទអញ្ចឹងអស់លោកអាចបើក version វាហើយយើងអាចប្រើ command បាទឬក៏គ្រូអាចបិទវាដោយប្រើ quit បាទអូខេណាបាទហើយបន្ទាប់មកយើងអាចប្រើគេហៅថា $python បាទPython បាទសម្រាប់Mac ឬក៏សម្រាប់អីហ្នឹងគឺយើងអាចប្រើដុល្លារពីមុខណា Linux អីបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចចូលទៅក្នុងIDE បាទ IDE របស់ Python បាទអញ្ចឹងកន្លែងនេះលោកគ្រូសូមចូលយក start បាទនេះនៅក្នុងហ្នឹងវាមានគេហៅថា Python របស់យើងគឺវាមាន model doc ហើយនឹង PyIDE LE Python ហើយនឹង Python manual បាទអញ្ចឹងនៅក្នុងនេះយើងអាចជ្រើសរើសបាទ E មកបាទនេះបាទអញ្ចឹងនៅពេលអស់លោករើសវាជាមានលក្ខណៈងាយស្រួលច្រើនណាយ៉ាងនេះណា comment វាអញ្ចឹងយើងអាចចូល comment cell របស់វាបានណា comment cell បាទដើម្បីយើងសេ program ណាបាទងាយទេបាទហើយយើងអាច install Python model បាទអាច install Python model បានគឺអស់លោកអាចចូលទៅក្នុង Pro មកយើងអាចវាយ pip បាទហើយ install request បាទបាទនេះគឺយើងអាចប្រើ command សម្រាប់ install ណាគឺ pip install request ណាអញ្ចឹងវានឹង set up program ឲ្យយើងបាទអូខេយើង upgrade មក pip បាទណាបាទបន្តមកទៀត
អស់លោកអាច install tabulate បាទ tabulate របស់វាគឺ pip ដដែលគឺយើងប្រើ install បាទ tabulate បាទបាទនេះគឺជាលក្ខណៈងាយងាយបាទងាយងាយដែលយើងប្រើសម្រាប់តេស្តវាបាទអញ្ចឹងនៅក្នុងការ install របស់យើងនេះគឺ click នេះវា download នេះបាទនេះ version វាប្រាប់ tabulate បាទហើយវាអាច install package ហ្នឹងបាទនេះ successful to install ហើយវា warning ប្រាប់យើងណាបាទអូខេបាទឥឡូវលោកគ្រូនៅបង្ហាញបាទយើងតេស្តវាដើម្បីបង្ហាញមើលជាមួយនឹង IDE បាទ IDL បាទ IDLE របស់វាគឺលោកគ្រូវាយ print command print បាទយើងប្រើ single quote បាទ hello welcome to Python បាទអញ្ចឹងអូខេយើង enter មកបាទនេះវានៅបង្ហាញព័ត៌មានបាទអញ្ចឹងវា execute ម្ដងមួយ line មួយ line ឲ្យយើងតែម្ដងបាទហ្នឹងគឺលក្ខណៈរបស់ Python ដែលយើងបាន install រួចរាល់ណាបាទ